ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណ គេបំបីគណៈបកគុំនឹងគុំនេះអនុចិននឹងទៅជា3គេបោកខ្មែរអត់បានយកឈ្មោះបកគុំនេះអនុចិនកុហកខ្មែរអត់បានគេបំបីជា3គណៈបកប្រជាពលករវៀតណាមដឹកនាំដោយហូជីមិញគណៈបកគុំនេះប្រទេសឡាវដឹកនាំដោយទ្រុងសុផានវងគណៈបកប្រជាជនបដិវត្តខ្មែរបង្កើតថ្ងៃ28មិថុនា1951នៅស្រុកឈូកខេត្តកពតដឹងឲ្យច្បាស់បងណាហើយមើលម្ដងមួយជាមួយគ្នានឹងបើសិនណាយើងចង់ជួយជាតិយើងមែនគេរៀបចំបង្កើតបកនឹងហើយដេញប្រាំងចេញពីឥណ្ឌូចិនបានហើយ9វិច្ឆិកា53ខ្មែរបានឯករាជ្យនរណាខ្លះដែលឃើញរូបភាពឯកសារតាមប្រមាណ54ពេលដែលគេសម្រេចឲ្យទ័ពយួនចេញពីទឹកដីកម្ពុជាបងប្អូនឃើញហើយអត់គេយកចេញទៅក៏ប៉ុន្តែគេយកបងប្អូនខ្មែរទៅច្រើនណាស់ប្រមាណជា4000នាក់54គេយកខ្មែរទៅ4000នាក់ខ្មែរដែលនៅកែបនៅកំពង់សោមនៅកពតជិះកប៉ាល់ទៅហាណូយខ្មែរនៅភូមិភាគអេសាននៅរតនគិរីមណ្ឌលគិរីស្ទឹងត្រែងជិះសំរីទៅហាណូយឯដំប៉ែនសវណ្ណសាក់សៃរស់លោកបានទៅហាណូយដែរគេយកទៅជាង4000នាក់បើសិនណាគេគ្មានផែនការពិតប្រាកដច្បាស់លាស់ហេតុអី7មករា79ចេញអ្នកដែលគេយកទៅតាំងពីឆ្នាំ54នឹងចេញមកវិញនយោបាយមិនមែនរឿងចៃដន្យទេលោកពូបងប្អូនអើយអញ្ជើញមករួមស្ដាប់ថ្ងៃនេះយកទៅគិតចោះខ្ញុំបញ្ជាក់ឲ្យច្បាស់អ្វីសុទ្ធតែមានផែនការមិនមែនធ្វើដោយយល់សប្តិទេដល់គេប្រកាសបកគណៈបកប្រជាជនបដិវត្តខ្មែរបានហើយគេតស៊ូបោះឆ្នោតអត់ឈ្នះតស៊ូផ្លូវអាវុធឆ្នាំ40ជាងឆ្នាំ50ជាងយើងលឺទាំងអស់គ្នាខ្មែរយើងមិញនរណាអ្នកបង្កើតយួនវៀតមិញអ្នកបង្កើតខ្មែរយើងមិញឆ្នាំ60ឆ្នាំ70ទសវត្ស60ទសវត្ស70នរណាអ្នកបង្កើតខ្មែរក្រហមយៀកកុងយៀកមិញក្រែងយួនបង្កើតខ្មែរយើងមិញយៀកកុងក្រែងយួនបង្កើតខ្មែរក្រហមតែយើងដឹងរឿងនោះទាំងអស់ហើយអត់17មេសា75បានជ័យជំនះគេដូរឈ្មោះគណៈបកនឹងពីគណៈបកប្រជាជនបដិវត្តខ្មែរមកជាគណៈបកកុម្មុយនីសកម្ពុជាប៉ុលពតអ្នកដឹកនាំសម្លាប់ខ្មែរ7មករាគេបើកទ្វារប្រទេសដើម្បីឲ្យយួនចូលមកវិញគេដូរឈ្មោះគណៈបកកុម្មុយនីសកម្ពុជាឲ្យទៅជាឈ្មោះគណៈបកប្រជាជនបដិវត្តកម្ពុជាដល់ចេញឈ្មោះគណៈបកប្រជាជនបដិវត្តកម្ពុជាសិទ្ធិសញ្ញាទីក្រុងប៉ារី23/91ចូលរួមបោះឆ្នោតគេដូរឈ្មោះគណៈបកប្រជាជនបដិវត្តកម្ពុជាមកជាឈ្មោះគណៈបកប្រជាជនកម្ពុជាបើសិនណាយើងគូសបន្ទាត់មើលក្រាហ្វិកបងណាមើលតារាងដឹកនាំណាតាំងពី3កុម្ភៈ1130ចុះមកបកគេតែមួយទេពីលើដល់ក្រោមរហូតដល់បច្ចុប្បន្នគេនៅមូលគ្នាដដែលអញ្ចឹងយើងហ៊ាននិយាយការពិតមួយគ្នាទេតោះខ្ញុំសង្ខេបជូនបន្តិចឲ្យដឹងដល់អ្នកគ្នាចុះត
ស៊ូនៅទល់ដែន7មករា79ចូលមករៀបចំបោះឆ្នោតឆ្នាំ93បកធំធំ2ខ្ញុំយកមកលើកគណៈបកសេរីនិយមពុទ្ធសាសនាប្រជាធិបតេយ្យសេរីនិយមពុទ្ធសាសនាសឿនសាន1បាន10ខែគណៈបកហ្វុនសំប៉ិចបាន58ខែ53ខែគណៈបកប្រជាជនបានប្រមាណចាញ់យើងឃើញបកធំធំ2ឆ្នាំ93ឆ្នាំ98ហ្វុនសំប៉ិចចែកចេញមកជាប្រមាណចែកចេញជាប្រមាណចែកចេញមកជាគណៈបកសំរងស៊ីចែកចេញជាគណៈបកហ្វុនសំប៉ិចគណៈបកលោកតាសឿនសានចែកចេញទៅជាគណៈបកតាសឿនសានគណៈបកអៀងម៉ាលី980ហ្វុនសំប៉ិចធ្លាក់សំលេងបាន43រងស៊ីបាន15គណៈបកប្រជាជនចាប់ដើមឈ្នះនឹងហើយការញុះញង់បំបែកបំបាក់អត់ទាន់ចប់ពី98មក2003ពី98មក2003គេវាយកំទេចហ្វុនសំប៉ិចបំបែកចេញជាប្រមាណជំរាបបងលោកតាសឿនសានចប់ឲ្យខ្ញុំនិយាយនៅសល់ហ្វុនសំប៉ិចបែកចេញជាគណៈបកដើមថ្នោតរបស់លោកតាទុនចាយបែកចេញជាគណៈបកសង្គមថ្មីរបស់លោកអឹងហួតបែកចេញជាគណៈបករាជនិយមរបស់លយសិនឈៀងបែកចេញជាគណៈបកស្អីទៀតច្រើនសំរាស៊ីបែកចេញទៅជា3គណៈបកសំរាស៊ីនៅតដែល1ខំវាសនាទៅគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ1ហើយនឹងបានសផលទៅគណៈបកសង្គមយុទ្ធធម៌1នយោបាយបំបែកបំបាក់គេបានជោគជ័យមែនប្រកែមែនលទ្ធផលចាញ់ទាំងអស់គ្នា2003ចាញ់មធ្យម2008មក2013ឥឡូវយើងមើល2008ម្ដងដែលខ្ញុំឲ្យឈ្មោះថាបន្ទាត់ក្រហមមកដល់ហើយកាលណាគេប្រើពាក្យថាបន្ទាត់ក្រហមបានន័យថាគ្រោះថ្នាក់ជាតិជាគ្រោះថ្នាក់ធំបំផុតពិបាកនឹងកែហើយ2008គណៈបក្សសិទ្ធិមនុស្សបង្កើតបាន3ខែគណៈបក្សសំឡងស៊ីបាន26ខែគណៈបក្សប្រជាជន90ខែពេញបឹបពី2008មក2013នេះគេបំផ្លាញជាតិស្រេចចិត្តសម្បទានដីអស់រាប់លានហិកតា70ទៅ99ឆ្នាំឲ្យក្រុមហ៊ុនយួនក្រុមហ៊ុនបរទេសគេធ្វើអីស្រេចចិត្តពីព្រោះ90ក្អីនៅសភាលពៅណាមីដែលខ្ញុំឲ្យឈ្មោះថាបន្ទាត់ក្រហមមកដល់បើខ្មែរនៅតែមិនភ្ញាក់បើខ្មែរនៅតែមិនក្រោកឲ្យមិនរួមគ្នាទេចប់ហើយខ្មែរពេលនោះបានយើងចាប់ផ្ដើមជជែកគ្នា17កក្កដា2012នៅម៉ានីលប្រទេសហ្វីលីពីនខ្ញុំទៅម៉ានីលជាមួយអេដាមសំរាស៊ីអេដាមកឹមសខាឈប់និយាយរឿងអីទាំងអស់និយាយតែរឿងខ្មែរមួយម៉ាត់គត់រួមគ្នាបានបើរួមគ្នាមិនបានឈប់ធ្វើនយោបាយទៀតទៅពីព្រោះគេយកស្រុកយើងបាត់ហើយពេលនោះយើងសម្រេចថាបង្កើតចលនាប្រជាធិបតេយ្យសង្គ្រោះជាតិជាមួយគ្នារួមគ្នាបានមែនចេញមកយើងរៀបចំឲ្យទៅជាគណៈបកសង្គ្រោះជាតិមានការគ្រប់គ្រងមែនបានជោគជ័យដោយសារការរួមគ្នាបានបោះឆ្នោតលើកនេះឈ្នះក៏តែគេលួចគេលួចទៅគេថាយើងបាន55ខែគេបាន68តែយើងឈ្នះដល់អញ្ចឹងទៅសុំលោកពូនមីងយកទៅគិតពិចារណាចុះថាហេតុអីបានយើងឈ្នះគឺដោយសារការរួបរួមហើយពេលនេះម៉ោងនេះខ្ញុំនិយាយចំពោះមុខមហាជនខ្ញុំមិនញើតនឹងនិយាយពីព្រោះរឿងជាតិបើសិនណាមានបុគ្គលណាបើសិនណាមានក្រុមណា
មកពឹងដើមទ្រូងដើរនិយាយថាបែកគ្នាទៅអញខ្លាំងបែកគ្នាទៅអញឈ្នះហៅគាត់មកសួរទៅបើចេះឈ្នះនោះឈ្នះយូរហើយបើចេះខ្លាំងប៉ាកែនោះឈ្នះយូរហើយដោយសារការរួមរំគ្នានេះទេដែលធ្វើឲ្យខ្មែរមានជំនឿឡើងវិញដែលធ្វើឲ្យខ្មែរចេញពីផ្ទះគ្រប់គ្នាឡើងវិញដែលធ្វើឲ្យបងប្អូនយុវជនចេញមកគ្រប់គ្រងដោយសារការរួមរំដូច្នេះអ្នកដែលបំបែកបំបាក់អ្នកដែលធ្វើឲ្យបែកបាក់វិញត្រូវទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្រខ្មែរនឹងនិយាយគ្នាឲ្យច្បាស់រឿងនេះសំខាន់ណាស់យើងខិតខំធ្វើបានមកដល់ចំណុចនេះត្រូវព្យាយាមការពារការរួមរំនឹងរបៀបមិនទៅមុខទៀតគិតរឿងជាតិលពូណាមីងយុទ្ធសាស្ត្ររបស់គេដើរលឿនជាងយើងទៅទៀតបោះឆ្នោតឲ្យភ្លាមយើងធ្វើការតវ៉ាតែយើងប្រើពាក្យជាពាក្យទៅហ៊ានទៅចោះសមរភូមិមុខនៅកម្ពុជាសមរភូមិក្រោយគឺបងប្អូនខ្មែរនៅក្រៅប្រទេសឆ្លៀតឱកាសនេះអរគុណបងប្អូននៅមែលប៊ននៅប្រទេសអូស្ត្រាលីនៅសហរដ្ឋអាមេរិកនៅអឺរ៉ុបនៅក្រៅប្រទេសនៅគ្រប់នៅលើពិភពលោកនិងបងប្អូនខ្មែរនៅក្នុងប្រទេសជួយគណៈបកសង្គ្រោះជាតិសម្បើមណាស់បើគ្មានមធ្យោបាយពីមែលប៊ននេះទៅទេសកម្មភាពគណៈបកសង្គ្រោះជាតិនៅស្រុកខ្មែរក៏មិនបានប៉ុណ្ណឹងដែរយើងត្រូវហ៊ាននិយាយស្មោះត្រង់ជាមួយគ្នាដល់ពេលនោះយើងធ្វើនយោបាយគេក៏ធ្វើនយោបាយគេដឹងភ្លាមគេថាសង្ហើមសេដ្ឋកិច្ចរបស់បកសង្គ្រោះជាតិគឺខ្មែរនៅក្រៅប្រទេសដូច្នេះគេត្រូវរៀបចំឲ្យលឿនជាទីបំផុតដើម្បីវាយខ្មែរក្រៅប្រទេសឲ្យដួលវិញគេប្រើគ្រប់រូបភាពជាភាសាអុចអាលជាការនិយាយបំបែកបំបាក់ជាការបង្កើតបញ្ហាខ្មែរភ្លេចខ្លួនចាប់ផ្ដើមភ្លេចខ្លួនទៀតហើយចាប់ផ្ដើមភ្លេចខ្លួនចាប់ផ្ដើមចង់បែកគ្នាទៀតហើយហើយមិនក៏កំណត់រូបរួមនឹងកំណត់អីខ្លីហ្មេមិនក៏ចង់ធ្វើដូចភ្លើងច្បាស់អញ្ចឹងក្រែងយើងនៅសមរភូមិមុខកំពុងតែប្រយុទ្ធនោះនោះដែលខ្ញុំមកនេះចំណុចទី1សំខាន់បំផុតមកអរគុណបងប្អូនដែលជួយគណៈបកសង្គ្រោះជាតិទី2និយាយពីរឿងការពារទឹកដីការពារពូជសាសន៍ប្រពៃណីដល់ប្រពៃរបស់យើងនៅឲ្យបានរៀបម៉េចគ្នាកំពុងតែក្រោកឈរនៅនោះស្មោះងាកមកស្មោះភូមិក្រោយចង់អស់គ្នាលេងហើយដល់ពេលនោះពួកយើងធ្វើម៉េចនៅខាងមុខក្រែងយើងថាយើងស្រឡាញ់ជាតិទាំងអស់គ្នាក្រែងយើងថាយើងចង់ជួយជាតិទាំងអស់គ្នាចំណុចនេះយកទៅគិតសាថ្មីឡើងវិញឲ្យលឿនជាទីបំផុតឲ្យលឿនជាទីបំផុតឥឡូវបងប្អូនចង់ថាឲ្យមានការផ្លាស់ប្ដូរយើងរៀបចំដឹកនាំនៅក្នុងប្រទេសឲ្យមានការផ្លាស់ប្ដូរមកដល់ចំណុចនេះហើយពួកយើងខ្ញុំថយក្រោយអត់រួចទេនឹងជម្រាបឲ្យត្រង់ពីព្រោះមហាជននៅក្រោយខ្នងជាប់ហើយរុញយើងទៅមុខចេះចង់ថយក៏ថយមិនរួចដែរនឹងស្ថានភាពនយោបាយទីមទាទី1ដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតទៅចែករគេមិនព្រមដល់ជំហានទី2បើថាអ្នកឯងមិនព្រមបង្កើតគណៈកម្មការឯករាជ្យរូបភាពមិនប្រក្រតីនៃការបោះឆ្នោតទេសូមរៀបចំការបោះឆ្នោតឡើងវិញយើងចូលដល់ជំហានទី2ហើយបងជំហានទី2របស់យើងចាប់ផ្ដើមពីឥឡូវរហូតដល់ខែ3យើងទុកពេល3ខែបងប្អូននៅខាងក្រៅជាទូសាប់ទៅពេលខ្លះទូសាប់ទៅច្រើនណាគេថាមិនកំដោដោលឿនបើគេខ្លាំងយើងខ្លាំងវិញទៅក៏ទូសាប់ទៅអញ្ចឹងក៏ត្រាប់អញ្ចឹងខ្ញុំពំនាំពាក្យដែលគាត់និយាយយកមកជម្រាបជូនកំតែសមអធិស្ឋៃធ្វើអ្វីក៏ដោយឲ្យមានការអត់ធ្មត់ការព្យាយាម
្មាននរណាចង់ដូរជាងបងប្អូនខ្មែរនៅក្នុងប្រទេសចង់ដូរទេក៏តែយើងត្រូវមើលសិនឥឡូវកំឡុងយើងពីមួយថ្ងៃទៅមួយថ្ងៃកាន់តែកើនឡើងកើនឡើងគណៈបកកណ្ដាលគណៈបកប្រជាជនកម្ពុជាដល់ពេលយើងរៀបចំធ្វើថ្ងៃទី1យើងបានល្មមថ្ងៃទី2ច្រើនបន្តិចថ្ងៃទី3ច្រើនឡើងថ្ងៃទី4ច្រើនឡើងខុសពីអ្វីដែលគេគិតពីព្រោះគេគិតថាយើងធ្វើរាល់ថ្ងៃទៅចំណាយលុយអស់លុយប្រជាប្រដ្ឋនឿយណាយលេងមកចូលរួមគេគិតខុសស្រឡះដោយគេប្រមាថមើលងាយទឹកចិត្តស្នាជាតិរបស់ខ្មែរលពូណាមីគេអត់យល់ថាខ្មែរក្រោកឡើងពេលនេះពីព្រោះគេចង់ដូរគេចង់ការពារពូជសាសន៍គេចង់ការពារទឹកដីប្រិយជ្រើរបស់គេចង់មានការងារធ្វើគេចង់បានអ្នកដឹកនាំថ្មីដែលមានចំណេះវិជ្ជាពិតប្រាកដដល់គេប្រមាថមើលងាយទឹកចិត្តស្នាជាតិខ្មែរខុសស្រឡះខ្មែរមកចូលរួមច្រើនឡើងច្រើនឡើងអត់អស់លុយទៀតអស់លុយចំណាយទៅលើចំណាយផ្សេងផ្សេងមួយចំនួនតកែអង្គឲ្យអង្គកម្មករមកជួយយកផ្ទះយកឆ្នាំងយកមកជួយដាំបាយឲ្យខ្មែរនៅខាងក្រៅជួយផ្សាយលុយទៅដើម្បីទិញសម្ភារៈមួយចំនួនឃើញពេលយប់ល្ងាអ្នកផ្សារនាំគ្នាដឹកខោល្ងាយកទៅឲ្យថ្ងៃនោះដែលជាកម្លាំងមួយថាយើងនឹងឈ្នះយើងនឹងដូរឲ្យទាល់តែបានរឿងអីយើងនៅខាងក្រៅនេះយើងទម្លាក់ដៃរឿងអីយើងនៅខាងក្រៅនេះមិនជួយរុញឲ្យទៅដល់គោលបំណងគោលដៅរបស់យើងដែលយើងកំណត់ដែលខ្ញុំសុំថាយើងជិតដល់គោលដៅមួយហើយឥឡូវមើលតាម Facebook ដឹងទាំងអស់គ្នាប្រព័ន្ធបច្ចេកវិទ្យាមានគេបិទបាំងព័ត៌មានលេងបានហើយពីមុនគេប្រើយុទ្ធសាស្ត្រមួយថ្ងៃនេះខ្ញុំជម្រាបជូនឲ្យអស់តែម្ដងដើម្បីផ្ដាច់ខ្មែរក្រៅប្រទេសនិងខ្មែរក្នុងប្រទេសគេរៀបចំប្រព័ន្ធផ្សាយទូរទស្សន៍គេតាមសាតេលីតបងប្អូនខ្មែរមួយចំនួននឹកស្រុកណាចង់ឃើញព័ត៌មានពីស្រុកជួលមើលបើកមើលទៅឃើញល្អមែនគេទៅសង់ពហិគេទៅថ្វាយគុំលោកក៏តែគេអត់ប្រចាំងតែពេលគេវាយប្រសង់ខ្មែរឃើញទេគេប្រចាំងឲ្យឃើញរដ្ឋមន្ត្រីមួយចំនួនទៅដាំឈើមកដាំពីដើមគេប្រចាំងឲ្យបងប្អូនឃើញនៅក្រៅនេះតែកាប់ឈើអស់មកប្រទេសគេអត់ប្រចាំងឲ្យឃើញទេឃើញអ្នកដែលរៀបចំខាងជលផលគេទៅប្រឡែងកូនត្រីមកស្បងពីស្បងក្នុងទឹកនេះគេយកដៃគេកោទឹកធ្វើខ្វឹកខ្វឹកចេះយើងឃើញតែយួនពេញទន្លេសាបអស់ត្រីមកទន្លេសាបចាប់ដល់ឃើញទេជានយោបាយមួយដើម្បីផ្ដាច់ខ្មែរក្រៅប្រទេសកុំឲ្យជួយខ្មែរក្នុងប្រទេសនយោបាយគេជិតបានជោគជ័យក៏ប៉ុន្តែបច្ចេកវិទ្យាដើរលឿនពីព្រោះគេផ្សាយព័ត៌មានមកចម្រៀងដែលយើងឲ្យឈ្មោះថាមិនមែនជាព័ត៌មានពិតពីសង្គមជាព័ត៌មានប្រជាប្រដ្ឋលពូណាមីងនៅមែលប៊ននៅអូស្ត្រាលីដែលឃើញរដ្ឋមន្ត្រីគេចុះទៅបេះប៉ោមអីដែរដែលឃើញរដ្ឋមន្ត្រីគេចុះទៅច្រូតស្រូវដែរអត់សុទ្ធតែអានយោបាយប្រជាប្រដ្ឋបោកប្រាស់ភ្នែករិះសុទ្ធសាធគេឲ្យធ្វើរដ្ឋមន្ត្រីធ្វើចាំជារដ្ឋមន្ត្រីកិច្ចការដែលត្រូវធ្វើប្រទេសជាតិធំហ่ะមិនឯងចំណាយពេលទាំងហែគ្នាជិះឡាន Land Cruiser ដើម្បីទៅច្រូតស្រូវមកក្តាប់ពីក្តាប់នោះទេតែមិនបោកប្រាស់រិះទេហើយនយោបាយបែបនេះនយោបាយដែលគេប្រើតាំងពីទសវត្ស50តាំងពីមិនទាន់មានបច្ចេកវិទ្យាដែលហៅថានយោបាយប្រជាប្រដ្ឋហើយខ្ញុំតែងតែនិយាយត្រូវផ្សព្វផ្សាយព័ត៌មានពិតពីសង្គមតែគេបិទចិត្តឥឡូវ Facebook មានអ៊ីនធឺណិតមានយុវជនចាប់ផ្ដើមដឹងព័ត៌មានពិតពីសង្គមលោកឈឺចាប់ជាទីបំផុតចង់ឲ្យគាត់ចុះចែងពីតំណែងដល់យើងទៀមទាឲ្យគាត់ចុះចេញពីតំណែងស្អាគាត់ចេញមកថ្ងៃមុនអត់ឃើញមុខយូរហើយចេញមកថ្ងៃមុនខ្ញុំឃើញខ្ញុំនៅអូស្ត្រាលីនេះដែរមើលតាមបណ្ដាញ
Facebook ទៅខ្ញុំអង្គុយរឺទៅដំទ្រូងគាត់ថាគាត់ខុសអីឯងគាត់ចុះចេញធ្វើដល់នាយករដ្ឋមន្ត្រីមិននិយាយអីចឹងអត់ដឹងថាអស់ឈើមកប្រទេសទេហើយអត់ដឹងថាអស់ត្រីពីទន្លេសាបទេហើយអត់ដឹងថាអស់រ៉ែទេហើយអត់ដឹងថារាជាចាប់ប៉ុណ្ណាទេហើយហើយទាំងអស់នេះបងប្អូនមើលឃើញទាំងអស់គ្នាហ្មងដល់ឃើញទៅបានយើងអង្គុយរឹតដំទ្រង់ថាយើងមិនគួរណាអភ័ព្វបាននយោបាយរដ្ឋត្រីបែបនេះសោះដល់ពេលដែលយើងត្រូវដូរហើយបងប្អូនដែលមាននានាការគ្រប់គ្រងគណៈបកប្រជាជនអីខ្ញុំគ្រប់គ្រងខ្ញុំគោរពពីព្រោះជាសិទ្ធិសេរីភាពរបស់បងប្អូនក៏ប៉ុន្តែក្នុងនាមយើងជាខ្មែរម្ចាស់ប្រទេសម្ចាស់អំណាចមើលរឿងសង្គមឲ្យឃើញសិនហើយយកមកគិតជាមួយគ្នាសិនពិចារណាពីព្រោះតាមវិទ្យាសាស្ត្រគេថាមនុស្សម្នាក់មានខួរក្បាលទម្ងន់ប្រហែល1គីឡូដូចគ្នាសំណួរសួរថាចេះប្រើខួរក្បាលគិតឲ្យអត់ឬមួយក៏ផ្កាប់មុខមើលអីលែងឃើញពេលដែលខ្ញុំនិយាយថាគេវាយប្រសង់មានវាយប្រសង់មែនទេអត់ពេលដែលខ្ញុំនិយាយថាកាប់ឈើបំផ្លាញព្រៃឈើមានមែនទេអត់ពេលដែលជនអន្តោប្រវេសន៍ចូលមកក្នុងស្រុកខ្មែរច្រើនមានមែនទេអត់សួរសំណួរហ្នឹងដោយខ្លួនឯងឆ្លើយដោយខ្លួនឯងចុះហើយបើខ្ញុំណាខ្ញុំនិយាយមិនពិតនិយាយកុហកឡើងសួរដេញដោលខ្ញុំចាស់ខ្ញុំឆ្លើយទៅអស់សំណួរបានចាញ់ឡានទៅផ្ទះខ្ញុំមកនេះមិនមកឃោសនាទេក៏ប៉ុន្តែខ្ញុំមកនិយាយរឿងពិតពីសង្គមចែករំលែកបន្ថែមដើម្បីចូលរួមចំណែកជួយសង្គ្រោះជាតិយើងវាមិនឥឡូវកម្លាំងមហាជនឡើងមកដល់កម្រិតហ្នឹងបើនិយាយជានៅក្រៅប្រទេសយើងអាចចាប់ផ្ដើមរាប់ថ្ងៃហើយសល់ប្រហែលថ្ងៃទៀតជ្រុះត្រូវទៅជ្រុះនៅអត់បានទេតែកំឡុងដល់ប៉ុណ្ណេះហើយគាត់ប្រើភាសាមួយទៀតដែលភាសានោះខ្ញុំឡើងព្រឺខ្លួនដែរប្រយ័ត្នបាតដៃទី3ហើយខ្ញុំអង្គុយគិតអង្គុយសម្លឹងមើលបាតដៃខ្លួនឯងមានតែ2ហើយដល់ទី3នឹងគេបញ្ចេញមកពីកលៀតណា3ហ្នឹងនេះជាពាក្យសម្ដីរបស់អ្នកដឹកនាំដែលគ្មានការទទួលខុសត្រូវបងប្អូនលឺហើយឲ្យតែមានបញ្ហាអ្វីមួយគេថាក្រុមទី3អ្នកបង្កើតបាតកម្មបាញ់សម្លាប់ខ្មែរម្នាក់នៅស្មានក្បាលថ្នល់គេថាក្រុមទី3វាលួចចូលមកបាតកម្មនៅស្ទឹងមានជ័យបាញ់ស្ត្រីម្នាក់លក់បាយស្លាប់គេថាគេអត់ដឹងទេក្រុមទី3ហ្នឹងហើយបាតដៃទី3របស់គេទាំងអស់នេះយើងដែលធ្លាប់រស់នៅប្រទេសជឿនលឿននៅអូស្ត្រាលីយើងដែលដឹងបែបផែនប្រជាធិបតេយ្យយើងដែលដឹងថាតើអាញាធរដែនដីរាជរដ្ឋាភិបាលការដឹកនាំនរណាជាអ្នកទទួលខុសត្រូវដល់ពេលយើងឃើញយើងឮវាបចេះហើយបានយើងនឹកអាណិតស្រុកកាន់តែខ្លាំងឥឡូវលោកពូណាមីងដែលអញ្ជើញចូលរួមខ្ញុំសង្ឃឹមថាលោកពូណាមីងធ្លាប់អញ្ជើញទៅលេងស្រុកខ្មែរដូចគ្នាក៏ប៉ុន្តែអ្នកទៅលេងស្រុកខ្មែរមានច្រើនប្រភេទខ្ញុំនិយាយក្នុងវត្តហើយខ្ញុំចូលចិត្តនិយាយត្រង់ណាបើថាទៅលេងត្រឹមតែទៅអាកន្លែងស្រីស្រាលបែងទេសบายមែនក៏ប៉ុន្តែបើចង់ទៅឃើញភាពពិតនៃការរស់នៅរបស់ប្រជាប្រដ្ឋខ្មែរនៅជនបទបានដឹងថាពិបាកវេទនាមែនដូច្នេះមានអ្នកមួយចំនួនគេទៅមកវិញគេថាសบายអើសบายមែននៅសន្តិការម៉ាស៊ីនត្រជាក់មានស្រីស្រាលបែងសบายមែនយកដុល្លារពីនេះយកទៅចាយក៏តែគាត់ភ្លេចគិតថាខ្មែររោប្រាក់ចំណូលបានប្រមាណក្នុងមួយថ្ងៃខ្មែរជិត 30% រោមួយដុល្លារបានទេមួយថ្ងៃ
នេះដែលគេកំណត់ថាភាពក្រីក្ររបស់ជនជាតិគ្រប់គ្នាដែលរស់នៅលើពិភពលោកគេថានរណាដែលរស់រោប្រាក់ចំណូលបានក្រោមដុល្លារក្នុងមួយថ្ងៃគេចាត់ទុកថារស់នៅក្រោមបន្ទាត់ភាពក្រីក្រឥឡូវគេមិនកំណត់ត្រឹមតែមួយដុល្លារទៀតគេកំណត់ឡើងដល់មួយដុល្លារកន្លះពីព្រោះអាមួយដុល្លារនោះគឺថាវាលែងនិយាយបាត់ទៅហើយគេថាអ្នកដែលរស់បានប្រាក់ចំណូលក្រោមមួយដុល្លារកន្លះគេហៅថារស់នៅក្រោមបន្ទាត់ក្រីក្រហើយទាំងអស់នេះដែលខ្ញុំសូមឲ្យលោកពូអ្នកមីងគិតពិចារណាឡើងវិញទាំងអស់គ្នាចុះដោយសារយើងនៅក្នុងវត្តពពុទ្ធជាបិតាសិទ្ធិមនុស្សពពុទ្ធធ្លាប់បដៅយើងៀបម៉េចដើម្បីរស់ឲ្យបានសមសួនជាមនុស្សត្រូវការ5យ៉ាងព្រះអង្គលោកបដៅតាំងពី2500ឆ្នាំមុនដើម្បីរស់ឲ្យសមសួនជាមនុស្សត្រូវការ5យ៉ាងទី1ត្រូវការសម្លៀកបំពាក់ចំណីអាហារសួរថាតើខ្មែរមានសម្លៀកបំពាក់ចំណីអាហារគ្រប់គ្រាន់ហើយនៅចាប់ផ្ដើមសួរគ្នាយើងចុះទី2ត្រូវមានផ្ទះសំបែងតើខ្មែរមានផ្ទះសំបែងរស់នៅសមរម្យហើយនៅទី3ត្រូវការសុខាភិបាលប៉ែតខ្មែរមានលុយទៅព្យាបាលគ្រប់គ្នាហើយនៅហើយពេលដែលខ្ញុំលើករឿងទាំងអស់នោះឡើងដឹងគេថាខ្ញុំថាម៉េចទេគេថាខ្ញុំនិយាយតែរឿងដដែលខ្ញុំនិយាយរឿងនឹងតដោសង្គមខ្មែរបានមិនខ្ញុំឈប់និយាយស្រីទាំងមុនម្នាក់ប្តីសែងទៅដល់ពេទ្យគេទៀត100,000រៀល25ដុល្លារសហរដ្ឋអាមេរិកអត់មានលុយឲ្យគេគេទុកឲ្យដេកនៅគៀនយ៉ែប្តីទៅយំសំពះអង្វរគេថាជួយបង្កើតកូនសិនទៅខ្ញុំទៅផ្ទះវិញខ្ញុំខ្ចីលុយគេខ្ញុំលក់មាន់បានយកលុយយកមកឲ្យពេទ្យគេអត់មើលទេស្រីនោះស្រែកឈឺពោះជាង3ម៉ោងរហូតដល់ដាច់ខ្យល់ដង្ហែកូននោះពេទ្យទាំងអស់នេះសំណួរសួរថាជីវិតខ្មែរអីក៏ថោកម្លេះ100,000រៀល25ដុល្លារយើងត្រូវដូរអារបៀបរបបដឹកនាំនឹងចេញហើយរដ្ឋមន្ត្រីគេនៅអង្គុយគេអីរដ្ឋមន្ត្រីធ្វើបងើយបើនៅអូស្ត្រាលីវិញណាចុះចេញពីតំណែង24ម៉ោងបើមិនចុះក៏គេដេញចេញដែរតែស្រុកខ្មែរអត់ទេរឿងសង្គមច្រើនណាស់ដែលខ្ញុំចង់មកជម្រាបជូនចឹងមិនថា1ម៉ោង2ម៉ោងនិយាយអត់អស់ទេលោកពូអ្នកមីត្រូវមានសម្លៀកបំពាក់ចំណីអាហារត្រូវមានផ្ទះសំបែងត្រូវមានថ្នាំសង្កូវទី4ត្រូវមានការសិក្សាអប់រំតើកូនខ្មែរមានសាលារៀនគ្រប់គ្រាន់ហើយនៅបើមានហើយតើការរៀនសូត្រនោះមានកម្មវិធីគ្រប់គ្រាន់ល្អមានគុណភាពហើយនៅអត់ទី5ត្រូវការការងារធ្វើប្រាក់ចំណូលដោយថ្លៃថ្នូរដោយត្រឹមត្រូវដោយកិត្តិយសរៀនចប់អត់ការងារធ្វើទាំង5ចំណុចដែលព្រះលើកតាំងពី2500ឆ្នាំយកមកមើលនៅស្រុកខ្មែរខ្វះគ្រប់ចំណុចទាំងអស់សម្ភារៈពាក់ចំណីអាហារផ្ទះសំបែងថ្នាំសង្កូវការសិក្សាការងារធ្វើអត់ទាំងអស់ហើយយើងទទួលយកបានដែរយើងមកវត្តទាំងអស់គ្នាយើងដឹងរឿងនឹងទាំងអស់ដូច្នេះនាំគ្នាជួយលោកពូអ្នកមីងជួយសង្គ្រោះជាតិយើងយើងប្រើពាក្យព្រោះព្រោះកំតែពេលខ្លះខ្មែរយើងប្រើឲ្យតែព្រោះឲ្យតែបាននិយាយទេម្នាក់ម្នាក់សុទ្ធតែនិយាយថាមាតុភូមិកម្ពុជាជាទីស្រឡាញ់មាតុភូមិកម្ពុជាជាទីស្នេហាមាតុមាតុប្រែថាមេដាបើហ៊ានប្រើពាក្យថាមាតុភូមិកម្ពុជាត្រូវចាត់ទុកកម្ពុជាជាមេដារបស់យើងតែឥឡូវមេដាកំពុងឈឺណាមេដាកំពុងចិត្តដាច់ខ្យល់កូនកូននៅឯណាកំពុងជុលកែវខ្ញុំមិនខ្វល់ខ្ញុំនិយាយពីទស្សនៈគ្រប់គ្រងទស្សនៈនឹងធ្វើជាមួយគ្នាបើមានទស្សនៈថាខ្ញុំនិយាយនឹងវាប៉ះពាល់វ័យបហារិះគន់អីអញ្ជើញតមកវិញ
ខ្ញុំស្វាគមន៍ពីព្រោះអ្នកប្រជាធិបតេយ្យគេចូលចិត្តចឹងម្នាក់ម្នាក់មានទស្សនៈរៀងខ្លួនហើយទាំងអស់នេះលោកពូអ្នកមីងមហិច្ឆតារបស់គេបានសម្រេចហើយ